ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលកំពុងតែតាមដានទស្សនាជាមួយនឹងកម្មវិធីនិយាយដើមបរិយចា៎ជាមួយនឹងកម្មវិធីរបស់យើងជារឿងរាល់សប្តាហ៍តែងតែលើកយកប្រធានបទអាពាក់ព័ន្ធជាមួយនឹងបរិយចា៎រាល់បញ្ហាទាំងអស់និយាយរួមសរុបសេចក្តីមកគឺពាក់ព័ន្ធជាមួយនឹងបរិយកម្មវិធីបរិយនេះគឺថាបរិយនេះគឺជាដើមហេតុធ្វើឲ្យគេនិយាយដើមតែម្ដងមិនចឹងទេបងចា៎ព្រោះថាធម្មតាបរិយមានច្រើនប្រភេទណាអ្នកខ្លះបរិយខ្លះគាត់ជាព្រានារីបរិយខ្លះគឺថាគាត់ចូលចិត្តផត់ក្បត់ចាចាបរិយមានបរិយខ្លះស្វីតដែរណាចាស្វីតចានិយាយរួមគឺមានល្អមានអាក្រក់មកចូលគ្នាមិនមែនថាឲ្យតែបរិយណោះអាក្រក់ទាំងអស់ទេណោះចាតែបងសុខសบายទេចាសុខធម្មតាទេហើយបើសិនសម្រាប់អូនវិញសុខតាមកាយសบายតាមលុយលុយលុយធម្មតាបើសិនជាមនុស្សយើងគឺសុខប៉ុណ្ណាក៏ដោយបើគ្មានលុយទេគឺមុខនឹងរៀងសពូនទៀតណាចាហើយបើមានលុយមានអីហើយអត់មានសុភមង្គលទៀតក៏ពិបាកដែរចាពិបាកដែរអញ្ចឹងនិយាយអញ្ចឹងបងសួរអូនអញពុកពីសួរមកបងសួរថាតាំងពីអូនឯងចេះមានស្នេហាមកធ្លាប់ជួបស្នេហាផាត់ក្បត់ទេអូនណោះចាអូនមិនដែរជួបស្នេហាផាត់ក្បត់ផងមានតែអូនក្បត់គេអូនក្បត់គេអូនក្បត់គេអើអូច្រឡំចាក៏ជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះគឺពិធីរបស់ពាក់ព័ន្ធជាមួយនឹងការផាត់ក្បត់ដូច្នេះចង់ដឹងថាតារាកិត្តិយសនៅក្នុងកម្មវិធីរបស់យើងតើជាបរិសុទ្ធសង្ហាមួយណាអញ្ចឹងសូមអញ្ជើញទស្សនាទាំងអស់គ្នាបងមកអូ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  no បងចាមានសួរបងចាមានសួរអូនសុខសบายអូយហើយមកក៏ស្អាតមឹងមឹងនេះសុំមកតែឃើញខ្ញុំឃើញគាត់ណាអូយក៏ចង់ផិតប្តីខ្ញុំដែរអាគាត់សង្សាជួបទៀតហើយចាជួបឈ្មោះអីដែរអូនឈ្មោះអីដែរភិរុនបងភិរុនភិរុនអញ្ចឹងល្អហើយបានជួបប្អូនប្រុសណាអូស្អាតមែនលោកអីលោកបងពីរនាក់នេះមកពីកម្មវិធីនិយាយដើមបរិយអញ្ចឹងអូនឯងបរិយអញ្ចឹងបងនឹងពពួរទៅនិយាយដើមគេណាដើម្បីឲ្យបែកមាត់ទាំងអស់គ្នាមែនដល់បន្តិចមិនហើយខ្ញុំទៅនិយាយដើមគេដែរអញ្ចឹងអត់ទេចាព្រោះថាមកភាកច្រើនស្រីស្រីនឹងនិយាយតាពីដើមបរិយហីអញ្ចឹងចង់សួរចិត្តបរិយនឹងថាអីចូលចិត្តធ្វើឲ្យស្រីស្រីនឹងឈឺចិត្តម៉េចមែនហើយសូមឲ្យតែខ្ញុំមកពាក់ព័ន្ធជាមួយនឹងការផាត់ក្បត់ណាហ្នឹងហើយក្នុងថ្ងៃនេះអញ្ចឹងអញ្ជើញបងតើតែម្ដងបានទេអូនចា៎ណែមានណាត់សង្ស័យអីមកអីទៅណាត់មិត្តភក្តិមើលកូនដែរតាបងអត់ទេចង់ឲ្យគេចូលទៅមុនបងសុំសុភមង្គលណាចង់ដឹងពីអារម្មណ៍មុនឯងចង់ដឹងថាមិញឃើញបងពីរគាត់ឃើញមិនដែរផ្ដួលអីអញ្ចឹងណាឯងមានអារម្មណ៍មិនដែរហើយនឹកថាកម្មវិធីនេះគឺភានបត់ពាក់ព័ន្ធជាមួយបរិយផុតក្បត់អញ្ចឹងចង់សួរអារម្មណ៍មុនឯងទៀតឡប់ផុតក្បត់ណាគេអត់អត់ទេខ្ញុំអត់ដែរទេសួរតែបងពពីរគាត់ស្គាល់ខ្ញុំយូរអីហើយឥឡូវទៅនិយាយគ្នាបានណាបេប៊ីឥឡូវកុំឲ្យខាតទៅយូរតោះពពីដឹកទៅមកណាមិនមានណាត់ខាងក្នុងមែនអត់អីទេតោះឲ្យគេចាំផ្លែសិនណាចឹងត្រូវហើយចាអូនអូនជួយក្បាលជួយគ្រែអូនតិចមកអូបាទឌឺនីទេសអឺកាបាកាសូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានBye.
ស្វាគមន៍យុថ្មីចូលមកកាន់កម្មវិធីនិយាយដើមបរោះកម្មវិធីនេះឧបត្ថម្ភដោយបាកាចាជាមួយនឹងកម្មវិធីរបស់យើងឥឡូវនេះក៏ជួបជាមួយនឹងតារាកិត្តិយសដែលមានរូបរាងសង្ហាធ្វើឲ្យពុកពីរហ្នឹងអង្គុយអត់នឹងទៀតហើយខ្ញុំភ្នែកឥឡូវក្លាប់កាប់ខ្ញានេះភ្នែកចាដូចមន្ត្រីយើងហ្នឹងចាដូចចាធ្លាប់ទៅធ្វើឃើញនៅក្នុងខ្សែភាពយន្តឥឡូវបានជួបផ្ទាល់ហើយសង្ហាមែនតើអូនអូយសាច់ញ៉ាំបាយបាយលូដូចបើតឡានអូពុកពីមិញនឹងមិញនឹងឃើញស្វាមីនេះនឹងមកតាមមិញនៅដូចនៅម្ដុំម្ដុំហ្នឹងឯងស្ដីក៏មកអង្គុយលេងហ្នឹងតាអញ្ចឹងអចាប្រយ័ត្នណាប្រយ័ត្នតែចែកលោកភិរុនគឺថាមុខសង្ហាអញ្ចឹងប្រហែលជាសង្សានធ្លាប់ផាត់ក្បត់ឬក៏លោកផាត់ក្បត់គេលើចានិយាយរួមទៅកុំឲ្យគាត់ឆ្ងល់កម្មវិធីនិយាយដើមរស់នៅក្នុងថ្ងៃនេះពាក់ព័ន្ធជាមួយនឹងការផាត់ក្បត់ចានិយាយរួមទៅគឺប្រធានបទការផាត់ក្បត់និយាយថ្ងភ្លាមកម្មវិធីហ្នឹងឲ្យទៅហក់ឯណាយកតាពាក្យផាត់ក្បត់ទេថ្ងៃមុនឃើញតែគេផុសសរសេរ Facebook មកម្អងពាក្យរុនធ្វើមកប្អូនពេលនេះអូនសុំអីណាអូចិត្តតែនិយាយឃើញ friend ជាមួយគ្នាតែកម្មវិធីនេះត្រូវតម្រូវឲ្យនរឯងនឹងនិយាយការពិតណាបើអត់និយាយការពិតអត់បានទេព្រោះអីមានទស្សនិកជនច្រើនណាស់គាត់កំពុងតែទស្សនាគាត់ចាំមើលថាតើបរោះសង្ហាជាពិសេសគឺតារាភាពយន្តនឹងតែម្ដងតែតែដើម្បីតគ្នាថាឲ្យតែតារាភាពយន្តបរោះសង្ហាហ្នឹងតួឯងប្រោះសង្ហាហ្នឹងគឺផាត់ក្បត់ណាទេតែបិចិត្តតែខ្ញុំអ្នកគាត់អ្នកនេះឯងកម្មកោសំណងតែសាច់គាត់សិចភេកហ្មងប្រហែល80ប្រគុនគាត់ប្រចាំណាអូគាត់មេគាត់សិចភេកណាស់ឯសាឯគាត់យួរថ្មនេះសំណងផងហើយយួរថ្មផងគឺសាច់ហ្មងចាឥឡូវសួរបងតោះចាតើខ្លួនឯងហ្នឹងធ្លាប់ផាត់ក្បត់នរណាម្នាក់ទេតាំងពីចេះមានស្នេហាមកនិយាយថងមិនប្រហុកអីណាចានិយាយថងទៅគឺអត់ដែរប៉ុន្តែបើសង្សារធ្លាប់មានប៉ុន្តែបែកគ្នាដោយសារមានបញ្ហាមួយចំនួនប្រចាំចាមកពីប្រគេប្រចាំបងឯងប្រចាំគេឬក៏គេផាត់បាត់បងឯងផាត់បាត់គេឥឡូវនិយាយថងអត់ប្រហុកអីណានិយាយទៅគឺអត់មានណាគេផាត់បាត់ណាគេប៉ុន្តែដោយសារតែយើងស្រឡាញ់គ្នាហើយខ្ញុំនិយាយថាអត់ចុះសំរងគេចាចាំបាត់ទេអត់ទេមែនទេចិត្តតែមានចាលោកស្រីកញ្ញាជាទីគោរពនិងជាទីមេត្រីពាក្យសម្ដីរបស់តារាកិត្តិយសតើគួរជឿឬមិនជឿចាប៉ពីជឿអីអូនខ្ញុំអត់ជឿតែមកចាបងមានអារម្មណ៍ថាបងអត់ជឿដែរចារូបវាសង្ហាបើប៉ុណ្ណាឥឡូវតាំងគួយតណាស់ដាក់គឺប៉កគេថាមកវាមិនដែរអត់មានរឿងអីសោះផាត់អត់មានរឿងនេះថាយើងមិនចោតប្រកាន់ថាគាត់ផាត់ក្បត់អីណាវាមិនដែរមានរឿងអីសោះបែកគ្នាណាគេហៅគ្នារូបស្រស់មែនទេគេរូបស្រស់ចាឥឡូវចេះវិញចាចំពោះអូនឯងតាំងពីចេះមានស្នេហាមកតើធ្លាប់ជួបស្នេហាដែលគេផាត់ក្បត់យើងអត់ខាងស្អីគេក្បត់យើងចាក៏ដូចជាអត់ដែរក៏អត់ដែរទេណោះចុះគឺមានពុតមិត្តភ័ក្រណាដែលខ្វះខើបើមានមិត្តភ័ក្រមានអត់ដែរពេលដែលគាត់ចង់និយាយថាចាបាក់ចិត្តជាមួយសង្សារឬនៅថាបាត់បាត់អីហ្នឹងគឺគាត់តែងតែចាបើសិនជាឥឡូវឧទាហរណ៍ថាអូនឯងខ្លួនឯងក៏អះអាងថាមិនដែរផិតក្បត់សង្សារហើយក៏សង្សារមិនដែរផិតក្បត់គាត់ចាអញ្ចឹងបើសិនជាថ្ងៃណាមួយយើងជួបការផាត់ក្បត់យើងអាចទទួលយកបានទេចំពោះអារម្មណ៍ហ្នឹងព្រោះយើងអត់ដែរជួបអារម្មណ៍ហ្នឹងយើងបាក់យល់ហ្នឹងណាចាខ្ញុំគិតថារឿងអីក៏យើងទទួលយកបានដែរសំខាន់ដល់យើងមានការតាំងចិត្តសម្រាប់ទទួលយកជាមួយនឹងព្រោះថាពេលខ្លះក្នុងមួយជីវិតខ្ញុំគិតថាអត់អាចជៀសផុតពីការផាត់ក្បត់ហ្នឹងបានចាចាណែសម្រាប់ការផាត់ក្បត់ហ្នឹងបើខ្ញុំគិតមិនបើសិនជាសិសង្សាខ្ញុំហ្នឹងគាត់តាំងគួយចិត្តខ្ញុំមកលួចតែមើលគេចេះហ៎គាត់ពិបាកផិតក្បត់លួចមួយគេបាត់ហើយអូអញ្ចឹងមានហ៎ក៏ជាប់ពីដូចថាចំណោតប្រច័នងុកចាប្រច័នហ្នឹងហួសហេតុដែរចាមិនអត់ឡើយត
តែម្ដាយណាមនុស្សស្រឡាញ់គ្នាប្រចាំដល់ថ្នាក់ខ្ញុំជឿឯងមនុស្សប្រុសភាកច្រើនណាស្រឡាញ់មនុស្សស្រីហ៎ពី100មកធាក់ដល់0ចាឧទាហរណ៍ណាអូនផិតក្បត់ហ្នឹងមិនមែនថាយើងផិតក្បត់ទៅមានអ្នកផ្សេងអីអីហើយបានគេចោតប្រកាន់ថាផិតក្បត់ទេឧទាហរណ៍ថាយើងនៅជាមួយសង្សារហើយយើងលួចថិចជាមួយអ្នកផ្សេងអាហ្នឹងក៏គេហៅផិតក្បត់ដែរមែនទេបបីចាតាពុតពេលខ្លះផិតក្បត់តែខ្លួនឯងអត់ដឹងទង្វើខ្លួនឯងឥឡូវមែនអត់ឥឡូវមែនអត់ទៅពីរនយីសារភាពមកដោយសារតែគ្រាន់តែ check ទៅហ្នឹងអាហ្នឹងគេហៅផិតក្បត់ដែរអាហ្នឹងគេហៅនៃក្នុងនៃរាប់អានគ្នាអូមិនអាចទេចាមិនអាចទេណូភាពសេចក្តីស្រឡាញ់ផ្ចាប់ដើមពីអាភាពស្និទ្ធស្នាលគ្នាទៅវិញទៅមកហ្នឹងឯងចារហងថ្ងៃចុះធម្មតាបើសិនជាយើងមានស្នេហារបស់យើងហើយមកយើងយថិចដូចថាថិច inbox ទៅអ្នកផ្សេងអូនបងអូនបងអាហ្នឹងគេហៅផិតក្បត់ហើយមែនទេហ្នឹងគាត់ផិតក្បត់ដែរចាលោកជីរុនអញ្ចឹងត្រូវបិទសិទ្ធអត់ឲ្យរាប់អានគ្នាមួយណាស់រាប់អានបានប៉ុន្តែមិនដល់ថ្នាក់នៅមុខអូនហានីហានីកុំឲ្យតែប៉ឹងចាចាអត់ទេនៅមុខយើងអញ្ចឹងអូនអីធម្មតាស្រាប់តែពេលនៅក្រោយខ្នងយើង baby ហានីអាហ្នឹងផិតក្បត់ហើយអូខ្ញុំច្នៃខ្លាំងពេលឧទាហរណ៍ថាមានសាមីគេនិយាយផ្អែមជាងខ្ញុំណាដល់ពេលមួយអូនអូនទៅពេលគេអូនអូនឯងញ៉ាំបាយផងហើយនិយាយតែគេសោះមួយពុំចាហើយទៅសិតតែចែអូអុយអូលួចលួចថេកអូនឯងស្អាតណា baby ហ្នឹងហើយយើងអូនឯងស្អាតចាមិនអត់អាហ្នឹងគេហៅផាត់ក្បត់ហ្នឹងបើគេស្អាតយើងគ្រាន់តែសរសើរគេចាយកចិត្តអត់យកចិត្តមនុស្សដែរចាអត់យកចិត្តអ្នកដែលនៅក្បែរខ្លួនយើងគេចាយើងរត់ថ្ងៃយកចិត្តខ្លះហ្មងអូតាមពិតចេញឃើញឯងឃើញឯងកុហកបាត់ឯងកុហកយើងពីនេះឯងមែនទេតាពិតខ្លួនឯងហ្នឹងដោយសារតែខ្ញុំនៅក្នុងវិស័យសិល្បៈហ្នឹងធម្មតាឃើញស្អីស្អាតច្រើនដូចឥឡូវថាបងហិចបងយកស្អាតស្អីស្អាតចាហើយចឹងមិនសរសើរហ៎អត់ទេលក្ខណៈថាសរសើរអីចឹងសរសើរលក្ខណៈធម្មតានៅដូចថាបើកចំហវាមិនអីទេមែនទេប៉ុន្តែរបៀបលក្ខណៈថា inbox ជាសម្ងាត់អាហ្នឹងគេថាមិនមែនលក្ខណៈលោកថារកអានធម្មតាហើយមួយទៀតប្រមាណថាសំសាបកើតហ្នឹងតែខាតបាត់ទៅថតបាត់អញ្ចឹងដូចណាត់គ្នាទៅញ៉ាំកាហ្វេញ៉ាំអីហ្នឹងពីនិយាយត្រូវបងពីនិយាយត្រូវឥឡូវមែនចាលក្ខណៈក្រុមការងារយើងហាក់មានអានឲ្យមានភាពចិត្តស្និទ្ធចឹងតាមពិតតាមតែស្ដាប់និយាយមកព្រៀនមណយនេះចាវិញមកស្រួលចាវិញសរសើរខ្ញុំមកខ្ញុំដឹងកំណត់ដៃបងមកស្អាតបងពីភាសាទៅពេលមុខមែនមែនអត់ទេស្អាតមែនតែបើឲ្យមើលស្អាតឯងនឹងផុតក្បាត់បាត់ឯងនេះចាបាយនេះគេទៅមុនម្ចាស់ឥឡូវចេះសម្រាប់ទៅថាមនុស្សប្រុសទូទៅចុះចិត្តមើលមនុស្សស្រីកន្លែងណាជាងគេអឺបងមិនរំកដាំអរឯងនិយាយពិតមកណាអត់មានលាក់លៀមអីណាចាមួយមុខចាពីរអូយមើលបបពីរមែនខ្ញុំហ្នឹងបាទទីទៅទី3ចាចាចាទី4ប៉ុន្តែអាទី3ហ្នឹងគឺសំខាន់ជាងគេគឺចាដល់ចាតែពេលក្តារផ្កាដាក់ដល់ហ្នឹងមែនទេទី2ក៏ថាឥឡូវកាត់ដល់ណៃណាក៏ថាទី3គឺចរិតចុះបើសិនអានៅមុខគេហ្នឹងគេកំពុងរៀបរឹកណាអូនអូនណាដឹងពីឆ្នាំបានគេលះឆ្នាំគេលះជួនកាលគេលះយើងតាមសង្កេតមើលចាអូណៃប៉ិនសង្កេតមែនអូនมันអាចទេព្រោះថាចរិតភាកច្រើននៅមុខគេមុខឯងយើងកុំសន្មតថាឲ្យតែឃើញគេរៀបរឹកសភាពរៀបសារមនុស្សនឹងល្អយើងមើលអត់ខ្លួនហ្នឹងមែនទេបបីអូនចាជួនកាលអ្នករៀបរឹកចរិតរឹកពីល្អថ្លៃថ្នូរនៅមុខគេហ្នឹងខាងក្រោយខ្នងអូបើចោតដាក់ទឹកចាផុតបាត់ស្របច្បាប់ចាដូចថាផុតបាត់ស្របច្បាប់មែននិយាយមែនដូចថាការប្រពន្ធមួយហើយតែការប្រពន្ធមួយទៀតស្របច្បាប់ចាខ្ញុំក៏បាត់ចាច្បាប់គេចេញតែណាចាគាត់ប៉ាកែលួងលោមធម្មតាមនុស្សស្រីតាបរោះគាត់លួងលោម
ជីអីទឹកស្រក់លើថ្មទេចាតក់តក់ថ្មកាប់ថ្មដាច់ចាធំធើហ៎អូនិយាយចំចំពេកណាឥឡូវលោកជននិយាយភាសាតិចមកថាឥឡូវលោកចិត្តចរិតអញ្ចឹងអត់ឥឡូវនេះអនាគតទៅអត់ទេណាបខំគេលក្ខណៈណាមួយក្បត់ហ្នឹងចាផាត់បាត់មួយណាផាត់ទៅកំផាត់មួយគេណាចាអត់ទៅជាមនុស្សប្រុសបាត់មួយចំមកចាកាលណាយើងជាបរោះយើងមានដូចថាមានចិត្តផាត់ក្បត់ច្រើនពេកធម្មតាផាត់ចាត់ផាត់ក្បត់ដល់ចប់មុនមកចាគេថាផិតក្បត់ច្រើនពេកទីនឹងចប់គឺអ្នកណាក៏អត់ដែរចាស្នេហាផិតក៏អត់មានទេណាចាអញ្ចឹងអូនឯងគួរតែគុំយកអាភិបផិតក្បត់នឹងនៅក្នុងចិត្តនៅក្នុងអារម្មណ៍ច្រើនពេកបរោះខ្លះគាត់អាងតែខ្លួនគាត់នឹងមានប្រជាប្រិយភាពសង្ហាឃើញអ្នកដូចថាអ្នកណាអ្នកណាឃើញក៏លងស្នេហ៍ក៏ស្រឡាញ់បរោះខ្លះគឺមានមន្តស្នេហ៍ចាអត់ដឹងថានារីនារីឃើញដឹងតែពីសំស្នេហ៍ដូចថាលួចស្រឡាញ់អញ្ចឹងគាត់មានមោទនភាពខ្លួនឯងអញ្ចឹងអារម្មណ៍ផិតក្បត់ចិត្តផិតក្បត់របស់គាត់នៅក្នុងខ្លួនច្រើនណាប៉ុន្តែចំពោះទស្សនៈមួយឥឡូវលោកប្រជនជឿថាប្រវាមនុស្សប្រុសមនុស្សស្រីការផិតក្បត់តែមនុស្សស្រីសាហាវិញឈានតជាក់ទៀតចាអញ្ចឹងខ្ញុំចង់ឆ្នះចិត្តស្រីអសោះចាមនុស្សស្រីហ៊ានចាចាចំណុចហ្នឹងខ្ញុំអត់ទាន់ដឹងដែរដោយសារតែអត់ទាន់ជួបខ្លួនឯងតើតិចទៀតជួបហើយជូនពរឆាប់ជួបបងលោចានិយាយលេងណាចាធម្មតាបាទព្រោះលើក៏អត់ទាន់មានពេលទៅគិតរឿងចឹងចឹងដែរព្រោះថាលោកចង់មកឲ្យណាមួយក៏គិតថាបើសិនជាពេលឥឡូវយើងយកមកក៏ការមានការប្រច័នច្រើនដែរដោយសារធម្មតាបងដឹងហើយយើងមកកន្លែងនេះគឺជួបមនុស្សច្រើនចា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 អញ្ចឹងពាក់ព័ន្ធជាមួយនឹងការងារការងារសិល្បៈហ្នឹងថ្ងៃហ្នឹងមានថតរឿងអីខ្លះទេបាទបងខ្ញុំថតរឿងចប់ខែជារឿងភាព4 5រឿងតែប៉ុន្តែចាក់ចប់អស់ហើយប៉ុន្តែរឿងថ្មីក្រោយនេះគឺធៀបនឹងថតចុងខែហ្នឹងហើយបងចាការងារមានន័យថាមានញឹកខ្លាំងណាស់ណាការងារសិល្បៈចាប៉ុន្តែចូលចិត្តតួចាប់ក្នុងលោកតួផាត់ក្បត់គេតួសាហាវតួប្រដាំសំសាគេសម្ដែងបានអត់ផងដោយសារតែ feature គេឲ្យលេងតែតួសភាពសភាព slow ចាអត់តែមើលទៅមុខសភាពមែនតាមួយឈុតចាប់ក្នុងវិហារនេះមិនហ្វ្រីត្រូវមើលទៅមកហ្វ្រីហ្នឹងជំនាញហ្មងណាអញ្ចឹងដាក់ទៅវាខ្លះដូចបងនិយាយអញ្ចឹងមើលតែមុខអត់ដឹងទេតចិត្តតតាដូចថាថ្ងៃណាមួយមនុស្សយើងឲ្យតែមានភាពលក្ខចរិតចាំថ្ងៃណាមួយគឺផ្លិចខ្លួនបច្ចេកចរិតភាពប៉ុតនឹងមកឯងហើយនឹងការសង្សារអញ្ចឹងណាសង្សារបកើតចាទៅថតជាមួយស្រីតារាស្អាតក្មេងៗឈុតចាប់ថើបចាប់អីគេតែម្ដងតែដីសម័យតែពេលសង្សារបកើតគេជិះឆ្នាំបែកហ្នឹងអានឹងកាត់អីផ្លែផ្កាអញ្ចឹងហ៎ចាមានតែអញ្ចឹងអត់អត់ហងអញ្ចឹងឯងបើឥឡូវអត់ទាន់ហ៊ានយកនៅណាគេអញ្ចឹងណាថ្ងៃណាមួយក៏មិនទាន់មែនយកទេណាគេឲ្យឯងយកទៅទេនោះស្រឡាញ់ចាឥឡូវមិនទាន់ហ៊ានយកចាធ្វើមើលរបស់មិនអូនអញ្ចឹងគេថាយើងអត់ទាន់ដាក់ចិត្តស្រឡាញ់នៅណាម្នាក់ចាចុះចំពោះអារម្មណ៍ខ្លួនភិរុនមានអារម្មណ៍ថាពេលដែលស្រឡាញ់នារីណាម្នាក់មានអារម្មណ៍ថាភ័យខ្លាចគេនឹងផាត់ក្បត់យើងទេខ្លាចដែរតាខ្លាចដែរណោះចាទៅតែទាំងអស់ហើយតាំងពីប្រចាំនឹងក្បត់ទៅហើយមកឥឡូវនិយាយពីអារម្មណ៍បេះដូងយកអារម្មណ៍ហ្នឹងគឺស្មាយទៅបាទអារម្មណ៍ទាំងអស់ហ្នឹងដោយសារតែពេលខ្លះយើងក៏លវលប៉ុណ្ណាបន្តែព្រោះម៉េចបើយើងស្រឡាញ់គេពេលខ្លះត្រូវតែមានអារម្មណ៍ទុកចិត្តទៅលើគេដែរចាចាចាធ្វើសອບបញ្ជាក់ឲ្យគេដឹងថាយើងស្រឡាញ់គាត់ណោះបាទប៉ុន្តែមិនមែនថាអត់មានអារម្មណ៍គិតថាគាត់ក្បត់ឬក៏គាត់តែមានអ្នកថ្មីអីនៅតែមានកូនចិត្តគិតចឹងប៉ុន្តែអាសេចក្តីទុកចិត្តរបស់យើងហ្នឹងគឺទុកចិត្តលើគាត់ដោយសារណាព្រោះតែយើងដាក់ចិត្តស្រឡាញ់គាត់ហើយចាធម្មតាមនុស្សម្នាក់ៗកាលណាដាក់ចិត្តស្រឡាញ់គ្នាទៅវិញទៅមកតែងតែបារម្ភការផិតក្បត់នឹងឯង
ចាមិនថាគាត់ជាបរោះឬក៏ជានារីខាងនារីគឺគាត់ភ័យខាងបរោះខាងបរោះគឺគាត់ភ័យខាងនារីចាកូនចិត្តមួយថាទោះជាຕົកចិត្តគ្នាប៉ុន្មានក៏ដោយក៏នៅតែមានអារម្មណ៍កូនចិត្តមួយភ័យរឿងការផិតក្បត់នឹងដែរមនុស្សយើងម្នាក់ម្នាក់ចាចាពាក្យសារពីរឿងផិតក្បត់ហ្នឹងយើងសូមស្នាក់ម្លែសិនបន្តិចទៅជុំវាបន្តចាអរគុណច្រើនសម្រាប់ពេលនេះយើងខ្ញុំទាំង3នាក់ក៏សូមអនុញ្ញាតសម្រាប់មួយផ្លែសិនបាទនេះទេសអឺកាបាកាសូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានចាសសូមស្វាគមន៍ជាថ្មីចូលមកកាន់កម្មវិធីនិយាយដើមបរោះហើយក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺបាកាចាអញ្ចឹងគឺថាប្រធានបទយើងថាពីមួយសប្តាហ៍ទៅមួយសប្តាហ៍តែងតែបរោះនឹងគឺថាទូកសាច់រហូតចាអីទូកសាច់ថៃអូនឯងវាយគេចុះយើងនិយាយដើមគាត់រហូតណាឥឡូវដល់ថ្ងៃនិយាយដើមប្រុសប្រុសជំនាញរបស់អូនមែនទេកម្មវិធីយើងមិនមែនថាយើងអញ្ជើញតែបរោះមកទេក៏យើងអញ្ជើញជានារីនារីនឹងដើម្បីធ្វើការបកស្រាយចាឲ្យវិភាសាគ្នានិយាយទៅនិយាយមកនិយាយដើមបរោះដែរដែរដែរប៉ុន្តែចាតាមមនុស្សប្រុសទេចាមកវិស្ត្រីដែរត្រូវហើយគឺមានមានទៅមានមកខ្លះទៅបរោះគាត់ក៏សុភាពរៀបសារទៅតែនារីនឹងគាត់រៀងឆើតិចទៅពីអញ្ចឹងចាអូនឯងធ្លាប់សងសារពីមិនមែនមិនដឹងអូនមែនទេជួបអត់មើលមិញមុនមកបើកម្មវិធីអូចាឃើញទេអូនឯងអញ្ចឹងចាគឺថាខ្ញុំអូយរំទុំណាស់ក្នុងភូមិណាក៏ដឹងដែរតែចេញតែចេញពីភូមិមកឆាប់មកតែកំផាន់ពេកខ្ញុំមិនអញ្ចឹងចាណាថ្ងៃដែរតែថ្ងៃណាញ់ចេញចរិតដល់គេដឹងអស់លីងថ្ងៃអត់លាក់ខ្លះទេធ្វើពុតខ្លះទៅអត់ទេ Facebook គាត់ទៅដែរដៃអូនមិនដៃអូនអត់បានកុំអួតថាសុភាពតែដៃហ្នឹងណាខ្លួនឯងចាចាខ្ញុំពេលខ្លាំងចាំមនុស្សស្រីហ៎តើថាអត់បោះអត់ឆ្លាញ់ទេចាដល់ពេលខ្នាក់ខ្លាំងចុះណាចលាំងឲ្យរកឲ្យរៀងទៅចេះហ្នឹងហើយអញ្ចឹងប៉ុន្តែឥឡូវនេះយើងចង់ដឹងថាមតិនៅខាងក្រៅយ៉ាងម៉េចវិញចាព្រោះថាតារាកិត្តិយសគាត់អត់ចេះផិតក្បត់ហើយក៏គាត់អត់ដែរជួបនៅសង្សារតែគាត់ផិតក្បត់ដែរអញ្ចឹងយើងចង់ដឹងពីមតិនៅខាងក្រៅវិញម្ដងថាតើគាត់មានមតិយ៉ាងណាដែរនៅពេលដែលគាត់ជួបមនុស្សដែរជាទីស្រឡាញ់របស់គាត់ផិតក្បត់ដូច្នេះសូមអញ្ជើញទៅទស្សនានៅរូបភាពខាងក្រៅទាំងអស់គ្នាចាចាជំរាបសួរអូនជំរាបសួរទាំងអស់គ្នាចាសុខសប្បាយទេអូនថ្ងៃនេះសុខសប្បាយបងចាហើយបងមកពីកម្មវិធីនិដាបរោះសានទូបអប្សរាយើងនឹងចាហើយប្រធានបទបងថ្ងៃនេះបងចង់សួរថាអូនធ្លាប់ដែរត្រូវគេក្បត់ទេធ្លាប់តាបងហឹមមកពីក្បត់មែនអូយប្រុសណាក៏អាក្រក់មែនគ្នាស្អាតបែបប៉ុណ្ណឹងល្អបែបប៉ុណ្ណឹងហើយក្បត់ទៀតហើយអូនមានអារម្មណ៍មិនដែរពេលហ្នឹងឈឺចាប់មែនតាខ្ញុំក៏ឈឺចាប់ដែរអូនអូនឯងមានពាក្យអីទៅថាផ្ញើទៅបរោះដែរជួយចិត្តក្បត់គេហ្នឹងហ៎អឺនិយាយទៅពបាក់ញ៉ៃព្រោះពេលហ្នឹងឈឺចាប់ហ្មងថាយំទៀតឈឺចាប់មួយផ្លែតតែគាត់មកអត់អត់អីហ្នឹងអូអ្វីតែគាត់ក្បត់អូនក្បត់នៅពេលណាគាត់ក្បត់តាមរយៈទូរស័ព្ទអូនឯងឃើញនឹងភ្នែកផ្ទាល់ឬក៏ឃើញជួបតែចែកដល់ឲ្យឃើញញ៉ាំអីមួយគ្នាអីចឹងហ្នឹងនិយាយទៅឃើញផ្ទាល់ហ្មងឃើញផ្ទាល់កំពុងតែបើកមាត់គ្នាមាត់គ្នាមាត់គ្នាមែនទេអត់ផ្សេងហ្នឹងអូស្មាត់តែពងឃើញបើកមាត់គ្នាបងក៏ខឹងដែរមែនថាអូផាច់ផាច់ត្មងអាប្រុសហ្នឹងហ្មងហ៎ចាអញ្ចឹងមានថាអូនធាត់ជួបគេក្បត់ឈឺចាប់ខ្លាំងអូនណោះចាចាអូនជាមនុស្សរឹងមាំចាចាអរគុណច្រើនអូនជូនពរឲ្យសំណាងដល់ជួបតែបរិះល្អល្អណាចាឥឡូវជួបជាមួយនឹងចាមតិខាងក្រៅជាបន្តទៅក៏ដូចជាអ្នកដែលគេផាត់ក្បត់ឬក៏មិនក្បត់នោះ
ជួយជាមួយនេះខ្ញុំដូចតាទៅចាក៏ទៅពិភពលោកក្លាប់ចាក់អស់ហើយគ្នានារីរំទុំល្អប្រពន្ធណាក៏ដោយចាគ្នាຕົកចិត្តហ្នឹងតែលួចផិតក្បត់គេក៏បានចាក៏តែមនុស្សស្រីយើងអត់ធាត់ទេណូចាទោះថាយើងកើតមកស្អាតមានរូបរាងល្អប៉ុណ្ណាក៏ដោយយើងជាបបរកញ្ញាឬក៏យើងជាទេពឧទាហរណ៍ថាយើងជាទេពអសរម្នាក់ក៏ដោយពេលដែលយើងមានអាចាពេលដែលយើងមានស្វាមីឬក៏មានសង្សារມັນប្រកាសថាយើងជួបស្នេហាស្មោះស្ម័គ្រឯងទោះជាយើងមានរូបរាងស្អាតប៉ុណ្ណាក៏ដោយក្តីបារម្ភចាគឺតែងតែមកដល់ហើយជាមួយនឹងការផិតក្បត់ចាជួនកាយើងអាងថាអូខ្លួនឯងស្អាតហើយមិនងាយជួបនឹងបរោះណាដែលផិតក្បត់នេះมันអាចទេចាចាលោកភិរុនបើសិនជាយើងបានសង្សារស្អាតល្អចឹងតែយើងបាច់ចិត្តផិតក្បត់គេមើលទៅចាប៉ុន្តែឥឡូវយើងនិយាយពីប្អូនស្រីនៅខាងក្រៅមិញសិនចាគឺគាត់ធ្លាប់ជួបនៅដៃគូរបស់គាត់ផិតក្បត់អញ្ចឹងគាត់មានអារម្មណ៍ថាគាត់ឈឺចិត្តណាចាគាត់ពិបាកនៅក្នុងអ្វីដែលគាត់ទទួលយកគឺគាត់មុនដំបូងគាត់ទទួលយកអត់បានទេប៉ុន្តែធម្មតាមនុស្សយើងកាត់ចិត្តទៅតាមពេលវេលាមួយថ្ងៃទៅមួយថ្ងៃគឺយើងកាត់ចិត្តម្ដងតិចម្ដងតិចក្តីឈឺចាប់អ្នកណាមិនធ្លាប់ជួបមែនទេប៉ាពីចាជាពិសេសអ្វីដែលឈឺចាប់បំផុតនោះគឺការផិតក្បត់នឹងឯងដូចប្អូនស្រីគាត់និយាយបាញ់បាញ់អញ្ចឹងចាអញ្ចឹងហើយសូមសនំពរដល់ប្អូនភិរុនណាគុំអាងថាខ្លួនឯងមានជាតារាភាពយន្តហើយមានរូបរាងសង្ហាអីចឹងមានស្រីស្រីតាមឆ្លាញ់អីច្រើនអញ្ចឹងអឺកយ៉យខ្ញុំមិនដឹងអឺកយ៎ចាដូចថាអឺអីចឹងគិតថាខ្លួនឯងសាវ៉ាឆ្លាញ់ទី1ទៅ1ហ្នឹងគេហៅផិតក្បត់ហើយចាចាអឺកយ៉យហ្នឹងគេហៅអឺកយ៉យមិនយ៉យអ្នកផ្ទះទេចាធម្មតាទេចាដូចខ្ញុំនិយាយពីដើមមកអញ្ចឹងការផិតក្បត់រវាងមនុស្សហើយមនុស្សគឺឈឺចាប់អក្រក់ណាចាអ្នកណាក៏យើងបារម្ភថាអូយខ្លាចប្រពន្ធយើងទៅមានអ្នកផ្សេងខ្លាចប្តីយើងទៅមានអ្នកផ្សេងចាមិនមែនមនុស្សហើយសត្វទេណាមនុស្សហើយមនុស្សឈឺចាប់តែចុះរវាងស្វាឆ្មាហើយនឹងឆ្កែនោះគឺឈឺចាប់ខ្លាំងជាងពួកយើងទៀតគ្នាសាក់ទៀតអត់មានតបអត់ចេះលុយមើលវាចង្អាយខែកណកចាគេថាអូយគេទៅហោគ្នាគេការឈ្មោះគេផ្លឹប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 ខាងស្អីគេផ្លឹបផ្លឹបផ្លឹបអូនចាស្អីគេផ្លឹបផ្លឹបគេផ្លឹបគេញ៉ាំដាក់គោអូដឹងទៀតចាមិនបានទេខាងប៉ពីនឹងបាននេះចាអញ្ចឹងហើយបើសិនសនំពោដល់បរងសង្ហាសង្ហាទាំងអស់កុំគិតថាខ្លួនឯងមានមុនស្នេហ៍សង្ហាសង្ហាគិតថាខ្លួនឯងស្រឡាញ់ពី1ទៅ1ហ្នឹងធ្វើឲ្យនារីម្នាក់ម្នាក់ឈឺចាប់ហ្នឹងបាបណាស់ដឹងនៅមែនទេមែនទេបាបអូនបាបហ្នឹងចាវាវីដេអូខាងមិញហ្នឹងចាចាគឺខាងស្រីគាត់ឈឺចាប់ខ្លាំងមែនតើឈឺចាប់ចាមានសារឯកញាទៅខាងបរិសុទ្ធគាត់ទៅធ្វើបាបគេអញ្ចឹងខ្ញុំអត់មានអីទេគ្រាន់តែពេលដែលស្គីបរោះយើងឃើញវីដេអូមួយនេះហើយអញ្ចឹងគួរណាស់តែយល់ពីអារម្មណ៍នេះស្អីនៅពេលដែលយើងផិតក្បត់គាត់មានអារម្មណ៍ឈឺចាប់បែបណាមិញបងស្មានថាអូនឯងកែខ្លួនថាខ្ញុំសូមផ្ដាំទៅបរោះហើយខ្ញុំក៏សូមកែខ្លួនខ្លួនឯងថាខ្ញុំឈប់ព្រានារីអត់ទេបណ្ដៃបើខ្ញុំឃើញហើយទោះពេលទៅថ្ងៃមុខអញ្ចឹងទៅបើសិនជាខ្ញុំចង់មានអារម្មណ៍ថាផិតក្បត់ជាមួយនឹងសង្សារខ្ញុំឬក៏ប្រពន្ធនរណាម្នាក់ដែលយើងស្រឡាញ់ចាហ្នឹងហើយចាអញ្ចឹងខ្ញុំនឹកឃើញដល់វីដេអូហ្នឹងប្រហែលជាខ្ញុំវិងចិត្តខ្លួនឯងថាតើនៅពេលដែលគេទទួលភាពឈឺចាប់នៃការផិតក្បត់ហ្នឹងតើវាឈឺចាប់ប្រពន្ធណាអ្នកទាំងអស់គ្នាគួរទៅយល់ជាពិសេសគឺបរិបរោះខ្ញុំសែតហ្មងខ្ញុំឈឺចាប់ខ្លាំងឈឺចាប់អូនឯងមិនតើអូនឯងទៅបងអញ្ចឹងដែរបើសិនជាមានការផិតក្បត់ហ្នឹងធ្លាក់មកលើយើងគឺយើងឈឺចាប់មកពេលដំបូងហ្នឹងគឺយើងពិបាកទទួលយកមែនទេចាចេះតែថប់ទៅជាមួយយើងចាចាយើងអញ្ចឹងណា
តែពេលអាអ្វីអាពេលដែលយើងគិតហ្នឹងឥឡូវទៅធីកខាងអ្នកផ្សេងមកវិញហ្នឹងចាគឺគេផាត់ក្បត់យើងគេទៅចោលយើងទៅរកអ្នកផ្សេងហើយអញ្ចឹងលេខថាសុំសំណូមពរអូនឯងប៉ុន្តែគាត់បងសំណូមពរតែចិត្តអូនឯងផ្សេងយ៉ាងម៉េចបងអត់ដឹងទេណាចាគាត់ថាយើងជាបរិសង្ហាម្នាក់កុំធ្វើបាបនារីនៅភាពផាត់ក្បត់របស់យើងអីចាជួនកាលអ្នកដែលប្រព្រឹត្តអត់ដឹងទេណាជួនកាលអ្នកខ្លះគាត់កំពុងតែភ្លើតភ្លើនជាមួយនឹងភាពសង្ហាភាពតាមស្រឡាញ់របស់ស្អីស្អីច្រើនក៏អត់ដឹងហ្នឹងណាគេយកសម្រាប់ចាចាយសម្រាប់ច្រើនអញ្ចឹងទៅក៏អត់ដឹងថាខ្លួនគាត់ហ្នឹងជាមនុស្សសាវ៉ាតទៅពេលខាលមកវិញពេលចាស់ទៅគាត់ខាលមកវិញអូយអញសរុបទៅដឹងសង្សារប្រហែលនេះឯងពីក្មេងចាមានប្រពន្ធមានអីទៅលួចផាត់គាត់ខាងក្រៅទៀតណាចាមានប្រពន្ធមានដល់តចៅទៅអីទៀតណាអ្នកខ្លះទៅលួចនឹងស្រីក្មេងអញ្ចឹងកម្លាចាចាប្រពន្ធណាអត់ស្ូវមកធេកធែប្រហែលទេទៅណោះគាត់គង់ស្រីក្មេងអញ្ចឹងទៅហ្នឹងហើយដល់ពេលតាក់ខ្លួនឈឺមកប្រពន្ធដើមវិញហ្នឹងក៏មានអីនេះដែរលក្ខណៈគ្រួសារតែហេតុអីណោះបានជានារីយើងរងគ្រោះច្រើនម៉េចជាមួយនឹងការផិតក្បត់ហ្នឹងណោះហើយដល់ពេលអញ្ចឹងពេលគឺគាត់ប្របាចិត្តខ្លាំងគាត់ថាអត់មានលេងលះជាមួយប្តីគាត់ទេភាសាចិត្តចរិតផិតក្បត់ប្តីគាត់ហ្នឹងជាចរិតធម្មជាតិធម្មជាតិអញ្ចឹងគាត់យល់កូនក៏សុខចិត្តនិយាយទៅគាត់ទទួលយកគាត់យល់ព្រមដោយសារអីដោយសារតែក្តីស្រឡាញ់ហ្នឹងលឹះលុបយល់កូនចាហ្នឹងដឹងតែនិយាយថាលឹះលុបហ្នឹងចឹងអីណាអូយអណិតពពីណាអូនណាបើស្រឡាញ់ឲ្យស្មោះណាកុំចោលគាត់ណាលឺណើកុំចោលណាគាត់ទៅពេលថ្ងៃមិនយប់មករកអូនចាចាប៉ុន្តែគឺភាពផុតក្បត់ហ្នឹងគឺអាស្រ័យទៅលើដូចថាមនុស្សម្នាក់ដែរគេចិត្តធម្មជាតិរបស់គាត់មែនទេអាស្រ័យលើមនុស្សម្នាក់ហ្នឹងមានន័យថាអាស្រ័យទៅលើឧទាហរណ៍ថាប្អូនជាបរោះអញ្ចឹងគឺអាស្រ័យទៅលើនារីហ្នឹងដែរបើសិនជាគាត់មានចរិតលក្ខណៈអន់ចាចរិតមិយាតអន់គេថាអត់យល់ចិត្តយើងបើច័ន្ទច្រើនឬក៏មិយាតគាត់គេថាលក្ខណៈថាចេញមកចូលចំណោមគេមិនចុះយើងក៏សម្រាប់ចិត្តថាមនុស្សម្នាក់ហ្នឹងមិនមែនជាមនុស្សដែលយើងស្រឡាញ់ទៀតទេយើងអារម្មណ៍របស់យើងទៅចាប់អារម្មណ៍ជាមួយនឹងនារីផ្សេងម្នាក់ទៀតដែលគាត់មានចរិតតែពេញនឹងចិត្តរបស់យើងដែលយើងចង់បានអាហ្នឹងគឺយើងនិយាយថាឆ្លងម្នាក់ហ្នឹងទៅរកម្នាក់ទៀតទេណាអញ្ចឹងខ្ញុំគាំទ្របងចាចាហ្នឹងគឺធម្មតាមែនតែដោយសារតែយើងជាមនុស្សខុសពេលខ្លះយើងចង់បានសុភមង្គលមួយពីមនុស្សស្រីដែលចេះឧទាហរណ៍ថាមកពីធ្វើការវិញផ្ទះស្អាតបើមានបាយមានអីញ៉ាំត្រឹមត្រូវកូនស្លៀកពាក់ទៅរៀនអីខ្ញុំជឿថាសំខាន់គឺចេះយល់ចិត្តប្តីទៀតចា៎មនុស្សយើងទោះចង់ក្បត់មិនក៏អត់ដាច់ចិត្តដែរចា៎ក្បត់តែមិនផ្លែទេមកវិញហើយនេះយើងមនុស្សស្រីមួយចំនួនខ្លះក៏អញ្ចឹងដែរថាតែប្តីស្រឡាញ់អញ្ចឹងងាយងក់ងាយងក់ច្រើនងាយងក់អត់ចង់បានគ្រឿងពេជ្រពាក់ហ្នឹងណាស់ហើយអ្នកច្រើនពេកហត់ពេកតែពេកខ្ជិលបដ ாய் ចាចាអរគុណច្រើនឥឡូវហ្នឹងមិញយើងបានទៅមើលមតិខាងក្រៅក៏បានធ្វើកិច្ចសម្ភាសជាមួយនឹងទស្សនិកជនខាងក្រៅហើយពីមតិរបស់គាត់ឃើញថាគាត់ជួបនឹងស្នេហាផាត់ក្បត់ចាដូច្នេះសូមនាំអារម្មណ៍ប្រិមទស្សនិកជនទាំងអស់ទៅទស្សនាជាមួយនឹងទស្សនវិជ្ជាខាងក្រៅចង់ដឹងថាតើទស្សនិកជនខាងក្រៅគាត់មានអារម្មណ៍យ៉ាងម៉េចនៅពេលដែលគាត់ជួបជាមួយនឹងស្នេហាផាត់ក្បត់សូមអញ្ជើញទៅទស្សនាទាំងអស់គ្នាហត់ណាស់លោកឲ្យហត់ណាស់អើយជួយតែប្រោះផាត់ប្រោះក្បត់ហើយសួស្តីអូនចាជំរាបសួរសុខសប្បាយទេសុខសប្បាយអូនមកធ្វើអីគេហ្នឹងមកគាត់ចាំមាត់ភ័ក្រអញ្ចឹងហ៎មិនចាំសង្សារណាអីអត់ផងអូចាឥឡូវគេថាបងមកពីកម្មវិធីនីតាមរៈរបស់ទទួលអប្សរាអញ្ចឹងបងចង់សួរថាចេះអូនធ្លាប់មានដែរលជាសង្សារឬទីស្រឡាញ់យើងផិតក្បត់ទេអត់ដែរផងបងព្រោះអីនិយាយរួមទៅដូចធ្វើបនដល់អញ្ចឹងណាសំនាងដែរជួបតែអ្នកល្អល្អអញ្ចឹងបងអបិដែលសំខាន់ក៏ល្អជាមួយអូនហ្នឹងគាត់ថាគាត់ធ្វើទាំងវើអីខ្លះហើយអូគាត់នាំដាលីងនាំញ៉ាំអីជួបម៉ាក់ប៉ាជួបអីអញ្ចឹងណាហើយក៏គាត់អត់ដែរលួចឆាតមានស្រីដុកស្រីអីដែរ
ចុះបងថ្ងៃក្រោយគាត់ក្បត់មិនដែរមានអារម្មណ៍មិនដែរខឹងខឹងប៉ុន្តែសំណាងគាត់ចេះក្បត់យើងណចាចាអើយើងបានជួបមនុស្សល្អចាអញ្ចឹងមានពាក្យពេផ្ដាំទៅដែរបរោះដែរចូលចិត្តផិតក្បត់គេផ្ដាំទៅបរោះដែរចូលចិត្តផិតក្បត់គេដូចវាថាយល់ពីគេយកចិត្តគេដាក់ចិត្តយើងផងយើងធ្វើបាបចិត្តគេថ្ងៃណាមួយគេនឹងធ្វើបាបចិត្តយើងដូចគ្នាអញ្ចឹងណាអញ្ចឹងសូមឲ្យបរិយាទាំងអស់ស្មោះទាំងអស់ចាស្មោះទាំងអស់អូយសំបីបងក៏អញ្ចឹងដែរបរិយាណាស់ដែលមកផិតក្បត់បងបងមិនសុកចិត្តទេបងនឹងផិតក្បត់គេវិញអាច្រឡំចាអរគុណអូនណាចាជូនពរអូនឲ្យមានសុខភាពល្អជាពិសេសជួបតែបរិយាល្អល្អទាំងអស់គ្នាចាឥឡូវនេះជួបជាមួយនឹងចាតារាកិត្តិយសរបស់យើងនៅក្នុងវេទិកាវិញម្ដងចាបាទដឹកនេះទេអឺកាបាកាសូហ្គាស៊ីមានជាស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺភេសជ្ជៈប៉ូវកម្លាំងបាកាចាអូយរំភើបចិត្តខ្លាំងណាស់បើខ្ញុំបានគ្រប់ស្នេហាមិនផិតក្បត់អញ្ចឹងណាខ្ញុំមានក្តីសុខខ្លាំងណាស់ក្នុងជីវិតរបស់ខ្ញុំមែនតាចាធម្មតាមនុស្សដែលអត់ផិតក្បត់អញ្ចឹងងាយរកបានទេមែនអូនងាយរកទេចាចាបែរដងអមតៈមែនហាក់ដូចក៏អស់ចាយកអារម្មណ៍ដែរជាមួយនឹងយកអារម្មណ៍យ៉ាងម៉េចដែរជាមួយនឹងទស្សនិកជនមិញមិញដែលគាត់ជប់ស្នេហាដែរមិនចេះផិតក្បត់គាត់អញ្ចឹងធម្មតាទេអារម្មណ៍មនុស្សម្នាក់ម្នាក់តែងតែសុបាយចិត្តមែនទេមោទនភាពខ្លួនឯងទៀតថាអូយើងបានជួបស្នេហាពិតអីអីចឹងណាចា៎គឺវាជាសុភមង្គលមួយល្អមែនតើចា៎អញ្ចឹងដូចគេអញ្ចឹងអត់ចា៎ពេលចា៎ហើយឡើយតំមានទេអូចា៎ខ្ញុំខំរលុយសិនដើម្បីដល់សុភមង្គលមួយឲ្យស្បាត់លើហើយមុខនឹងអត់មានសង្សារមានជាទីស្រឡាញ់ជឿទេមកមែនណាមកបាយច្បាស់ដែរហោចាប់មែនទេប្រឡំហោចាប់ដៃពពីឯងហ្នឹងឥឡូវជឿសិនតាំងអឺណោខ្ញុំនេះខ្ញុំពពីអញ្ចឹងចាប់ប្រមងផ្សេងផ្សេងទៀតនាំនៅខាងក្រៅទៀតណោះលែងហ៊ានបណ្ដោលែងមកគាត់លើហ្នឹងម៉េចអូនតែគាត់ធ្លាប់ក្បត់ទៅមានសង្សារទៅអីអញ្ចឹងពីទីបីអញ្ចឹងប្រហែលហ្នឹងឯងស្អាតអីបោកប្រាក់ខុសគេអត់ហ្នឹងឯងតាមពុតអត់ស្រឡាញ់គេគ្រាន់តែថាចង់បោកគេអីអញ្ចឹងធ្វើជាស្រឡាញ់គេអីអញ្ចឹងណោះអូយកុំអត់អូយើងដូចមានម៉ៃនៅលើកតែគេលើហើយមិនទៅនេះពីរអ្នកហ្នឹងកំណែបនិតខ្លាំងពេកប្រយ័ត្នប្តីប្រចាំណាប៉ាពីហើយមិនអីទេសំខាន់ត្រូវតែសិល្បៈយើងនៅថារាប់អានគ្នាចាចាយើងមករួមអាជីពមករួមថ្នាក់មករួមរំលែកមករួមភេហ៎មករួមរំលែកទៀតមានថាកាលនៅទូយើងគេងខ្នើយមួយគ្នាបួនច្រើនអ្នកសាលាមតីយោអូបងមករួមភេហ្នឹងមានន័យថាភេដូចគ្នាចាយើងប្រយើងភេដូចគ្នាស្រីស្រីភេដូចគ្នាចាំមករួមភេអូហ្នឹងគេហៅមករួមភេបងឆ្នាំនេះឲ្យតែបងអត់ទាន់យល់ពីអាពាក្យមិត្តភ័ក្ដិរួមភេអីហ្នឹងហ្នឹងមករួមកាងារមករួមឆ្នាំមករួមអាជីពអញ្ចឹងណាអញ្ចឹងអូចាឧទាហរណ៍បើសិនជាមានដូចថាភេទី3ជាស្អាតគេមានលុយសេចក្ដីជះលើយើងសេចក្ដីឲ្យ sponsor យើងក្នុងមួយខែ1000ដុល្លារអាចនឹងអាចផ្ដិតបាត់បានហ្នឹងយើងសួរខ្លួនឯងសិនថាយើងសម្លាញ់គេអត់អាចទទួលយកបានអត់ទទួលយកបានអត់ចាអញ្ចឹងវាអាចបានទេមើលតែ1000ដុល្លារមួយខែចាតែគេថាគេឲ្យយើងសួរសួរដែរតែឥឡូវយកខ្ញុំនេះខ្ញុំអញ្ចឹងមួយខែ1000ដុល្លារហ្ឡូបងផុសហាបបពីកំពុងតាក់តងអ្នកផ្សេងណាខ្ញុំចេះតែនិយាយពេលខ្លះអារម្មណ៍ខ្ញុំមើលមានផ្លែអូតងាចាឲ្យមួយខែមកលុយគាត់រកឲ្យខ្ញុំមួយខែ1000ដុល្លារចឹងឥឡូវណាស្មៃចិត្តណាចាគាត់ថាបើសិនជាមានរឿងចៃដន្យអញ្ចឹងមែនណាតែគ្មាននេះគឺអត់ចាំបើមាន
ឥឡូវឧទាហរណ៍បើមានបើមានក៏អត់ដែរព្រោះណាឧទាហរណ៍យកមែនទៅចាញ៉ៃរួមមកសរុបសេចក្តីមកភាពស្មោះណាផុតក្បត់នឹងគឺមិនមានអ្វីប្រសើរទេចាមានតែការឈឺចាប់មានតែការបាត់បង់ចាភាពផុតក្បត់មួយគឺពាក្យថាភាពផុតក្បត់មួយមានតែការឈឺចាប់ការបាត់បង់ចាហើយថាអ្នកខ្លះគាត់ដូចថាពីក្មេងអីចឹងគាត់មានស្នេហាច្រើនពីមួយទៅមួយប៉ុន្តែនៅពេលដែលគាត់ចាស់ទៅរកតែអ្នកមិនអ្នកមកមើលថែគាត់មុនពេលដែលគាត់លាចាក់លោកទៅគឺអត់មានទេអូយបែងឆ្ងាយមកចាតែតែចេះដែរតិចខ្លះចាធ្លាប់ជួបអ្នកខ្លះពីក្មេងបើដូចមកឲ្យយាយមិនចឹងមានសង្សារច្រើនមែនតើច្រើនតែម្នាក់ម្នាក់ម្នាក់មិនដឹងតែដល់ពេលគាត់ជួបមនុស្សដែលគាត់ស្រឡាញ់ផ្ឹកគឺគាត់លែងក្បត់ហ្នឹងគាត់លែងក្បត់ហ្មងដោយសារគាត់ដូចថាគាត់អស់ភាពផិតក្បត់ដែរអីអស់ហ្មងហ៎ចាតែអ្នកខ្លះអត់ទេគឺកែបានហ្មងចាប៉ុន្តែមានមួយទៀតបរិះខ្លះជួបមនុស្សស្រីដែលក្បត់គាត់ក្ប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 ត់ណាស់សាហាវមែនតើគាត់ក៏ភ័ព្វណាស់ពីណោះដល់ពេលគាត់ជួបមនុស្សស្រីផិតក្បត់ដល់ពេលជួបគេល្អគឺគាត់ស្រឡាញ់គេផិតប្រកបមែនចាគាត់ផិតក្បត់វិញគាត់ផិតក្បត់តែគាត់យកទៅជានិស័យរបស់គាត់ហ្នឹងចាអរគុណច្រើនកម្មវិធីរបស់យើងក៏ឈានចូលដល់ទីបញ្ចប់ទៅហើយតើជាចុងក្រោយបងអូនភិរុននឹងមានពាក្យពេចន៍អ្វីផ្ដាំផ្ញើដល់បរោះឬក៏នារីពូភិបផាត់ក្បត់ហ្នឹងមិនមែនថាកំណត់តឲ្យតបរោះផាត់ក្បត់ទេសូម្បីតនារីក៏មានដូចគ្នាភេទទី3ក៏មានដែរចាអញ្ចឹងអូនមានពាក្យពេចន៍អ្វីសម្រាប់ផ្ដាំផ្ញើទេបាទបងសម្រាប់ខ្ញុំចុងក្រោយគាត់ទៅចង់ផ្ញើផ្ដាំផ្ញើទៅដល់បរោះគ្នាយើងមិនថាតបរោះទេគឺនិយាយទៅគ្រប់ភេទតែម្ដងបងនារីណាអូនមិនមែនគ្នាយើងទេណាបាទបងចាហ្នឹងហើយគឺសំណូមពរកុំឲ្យមានអាការផិតក្បត់ពេលខ្លះត្រូវយល់អារម្មណ៍របស់មនុស្សស្អីចាចាក្បត់គឺគាត់មានអារម្មណ៍ឈឺចាប់បែបណាហើយបើសិនជាឈានដល់រៀបអភិភិយជាមួយគ្នាហើយស្រាប់តែមានអាការផិតក្បត់ទៀតធ្វើឲ្យចង់និយាយថាគ្រួសាររបស់យើងហ្នឹងគឺបែកបាក់ហើយកូនចៅម្ដងណាណាដែរយើងអតីតជាងគេនេះគឺក្មេងៗពួកគាត់អត់ដឹងហើយចាចាអរគុណច្រើនចាកបងសូមជូនពរឲ្យបងអូនសំណាងល្អសុខភាពល្អជាពិសេសគឺការងារសិល្បៈកាន់តែរីកចម្រើនផងដែរចាចាសម្រាប់យើងខ្ញុំក៏សូមអរគុណដល់ហាងកាត់ដេរកាមីកាស៊ីដែលមានទទួលកាត់សម្លៀកបំពាក់គ្រប់កម្មវិធីទាំងអស់គឺរ៉ូបចាសម្លៀកបំពាក់ប្រពៃណីខ្មែរគ្រប់សម័យកាលទាំងអស់ដែលមានទីតាំងនៅទួលគោកលោកអ្នកអាចទំនាក់ទំនងទូរស័ព្ទបានគឺលេខ012 75 27 89ហើយក៏សូមអរគុណដល់ហាងបតុមសាឡនផងដែរចាចាហើយនឹងខ្ញុំក៏សូមអរគុណដល់ហាងម៉ែចាស់ផងដែរដែលបានផាត់មកធ្វើសក់សម្រាប់នាងខ្ញុំនៅក្នុងកម្មវិធីហើយក៏សូមអរគុណដល់ផ្សារសូរិយាផងដែរដែលបានផ្ដល់ទីតាំងដល់ក្រុមការងារនៅក្នុងកម្មវិធីនិយាយដើមរបស់ចាហើយជាចុងក្រោយក៏សូមថ្លែងអំណរគុណដល់ទស្សនិកជនទាំងអស់ដែលតែងតែតាមដានទស្សនាជាមួយនឹងកម្មវិធីនិយាយដើមរបស់ចាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាសម្រាប់ពេលនេះយើងខ្ញុំទាំង3នាក់ក៏សូមអរគុណសូមជម្រាបលា